សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា រដ្ឋាភិបាលដាក់ចេញវិធានការទប់ស្កាត់ជំងឺកូវីដ-19ជាបន្តបន្ទាប់តែមន្ត្រីបកប្រឆាំងថាយឺតពេល សកម្មជនការពារព្រៃឈើគាំទ្រស្ថានទូតអាមេរិកបង្ហាញកង្វល់បំផ្លាញព្រៃឡង់ បាទនេតិវេទិកាអ្នកស្ដាប់អាស៊ីសេរី យប់នេះនឹងជជែកពិភាក្សាថាតើការផ្ទុះជំងឺកូវីដ-19 និងវិធានការតឹងរ៉ឹងចុងក្រោយនេះជាការធ្វេសប្រហែសរបស់អាជ្ញាធររឺជាចេតនានយោបាយរបស់បកកណ្ដាលអំណាចរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដា បាទលោកដានៀងកញ្ញាជាទីមេត្រីរដ្ឋាភិបាលបានដាក់ចេញនៅវិធានការបន្ថែមទៀត ក្រោយពីមានការឆ្លងរាលដាលនៃជំងឺកូវីដ-19កាន់តែកើនឡើង វិធានការទាំងនោះរួមមានការពន្លឿនអនុម័តសេចក្តីព្រាងច្បាប់ទប់ស្កាត់ជំងឺកូវីដ-19 បិទស្ថាប័នរដ្ឋជាបន្តអាសន្នជាដើមប៉ុន្តែមន្ត្រីបកប្រឆាំងថាវិធានការទាំងនេះយឺតពេលនិងទំនងជាចេតនានយោបាយរបស់បកកណ្ដាលអំណាចបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេរ៉ាស្មីរាយការណ៍ជុំវិញព័ត៌មាននេះ វិធានការទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19រួមមានការរឹតបន្ទឹងការចេញចូលតំបន់ការបិទទីតាំងដែលកំពុងផ្ទុះជំងឺនេះនិងការកាត់បន្ថយចំនួនមន្ត្រីនិងបុគ្គលិកទៅធ្វើការដល់ស្ថាប័ននិងក្រុមហ៊ុនជាដើមជាមួយគ្នានេះគណៈកម្មាធិការអចិន្ត្រៃយ៍នៃព្រឹទ្ធសភាបានបើកកិច្ចប្រជុំជាបន្ទាន់នៅព្រឹកថ្ងៃទី9មិនិនាដើម្បីពិភាក្សាសេចក្តីព្រាងច្បាប់ស្តីពីការទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19 និងជំងឺឆ្លងកាចសាហាវប្រកបទៅដោយគ្រោះថ្នាក់ធ្ងន់ធ្ងរនិងបានសម្រេចបញ្ជូនទៅគណៈកម្មការជំនាញរួចរាល់ហើយអ្នកនាំពាក្យព្រឹទ្ធសភាលោកមុំមនៀងប្រាប់សារព័ត៌មានក្នុងស្រុកថាព្រឹទ្ធសភានឹងបើកកិច្ចប្រជុំពេញអង្គអនុម័តសេចក្តីព្រាងច្បាប់នេះនៅថ្ងៃទី11ខែមីនាហើយក្រោយពីកិច្ចប្រជុំព្រឹទ្ធសភានឹងសម្រេចថាតើសេចក្តីព្រាងច្បាប់មានលក្ខណៈបញ្ញត្តិមួយនេះគួរតែបញ្ជូនឬចម្លងទៅក្រុមប្រឹក្
និងអគ្គលេខាធិការលោកអ៊ុំសេរិតបានទេនៅថ្ងៃទី9មីនាតែទោះជាយ៉ាងណាប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានបញ្ជាក់តាមសារជាសម្លេងកាលពីថ្ងៃទី8មីនាស្នើសុំឲ្យប្រធានព្រឹទ្ធសភាស្ដីទីលោកសឹមការរកវិធីយ៉ាងណាត្រូវពិនិត្យអនុម័តសេចក្តីព្រាងច្បាប់នេះឲ្យបានលឿនសេចក្តីព្រាងច្បាប់នេះមានគោលបំណងទប់ស្កាត់ការរាលដាលជំងឺ COVID-19 ហាមឃាត់សកម្មភាពប្រជាពលរដ្ឋមួយចំនួននិងដាក់ទោសទណ្ឌលើអ្នកដែលល្មើសការធ្វើចតាលិខិតសារនិងបាត់តំបន់ណាមួយដែលមានជំងឺ COVID-19 ឆ្លងរាលដាលផងដែរសម្រាប់ទោសទណ្ឌវិញអ្នកគេចវេះពីការធ្វើចតាលិខិតសារនឹងត្រូវជាប់ពន្ធនាគាររយៈពេលពី6ខែដល់3ឆ្នាំរីឯអ្នកគេចវេះពីការព្យាបាលឬលួចរត់ចេញពីកន្លែងព្យាបាលជំងឺនេះក៏ត្រូវជាប់ពន្ធនាគារផងដែរហើយបើអ្នកជំងឺនោះលួចរត់បណ្តាលឲ្យឆ្លងទៅអ្នកដទៃក៏ត្រូវមានទោសទណ្ឌកាន់តែធ្ងន់គឺអាចជាប់ពន្ធនាគារអតិបរមារយៈពេល10ឆ្នាំអ្នកមានចេតនាចម្លង COVID-19 ទៅអ្នកដទៃនឹងត្រូវជាប់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំហើយបើចេតនានេះធ្វើឡើងដោយមានការរៀបចំជាក្រុមឬមានអង្គការចាត់តាំងអ្នកនោះនឹងត្រូវជាប់ពន្ធនាគាររយៈពេល10ឆ្នាំទៅ20ឆ្នាំលោកហ៊ុនសែនក៏បានបញ្ជាឲ្យស្ថាប័នជាតិធំៗចំនួន3កាត់បន្ថយមន្ត្រីទៅធ្វើការឲ្យសល់ 10% នៃចំនួនសរុបរយៈពេល7ថ្ងៃដើម្បីកាត់បន្ថយហានិភ័យការរាលដាលជំងឺ COVID-19 លោកនាយករដ្ឋមន្ត្រីក៏បានស្នើសុំឲ្យវិស័យឯកជនកាត់បន្ថយបុគ្គលិកហើយធ្វើការផ្លាស់ប្តូរវេនគ្នាដើម្បីបញ្ជាបញ្ហាមនុស្សកកកុញនៅកន្លែងធ្វើការនិងនៅតាមផ្លូវត្រូវផ្អាកឬលើកពេលកម្មវិធីជួបប្រជុំដែលមិនចាំបាច់ទាំងអស់តែលោកមិនទាន់បានប្រកាសឲ្យបិទឬផ្អាកដំណើរការរោងចក្រផ្សារឬកន្លែងប្រកបអាជីវកម្មទេដោយគ្រាន់តែតម្រូវឲ្យអនុញ្ញាតវិធានការអនាម័យនិងរក្សាគម្លាតសុវត្ថិភាពនៅថ្ងៃទី9មិនិលនេះដែរលោកហ៊ុនសែនបានចេញសារសម្លេងបទបញ្ជាមួយទៀតតម្រូវឲ្យអភិបាលរាជធានីខេត្តទាំងអស់ត្រូវពិនិត្យឲ្យបានច្បាស់លាស់អំពីការបិទឬក៏ការបើកទីតាំងជាប់ពាក់ព័ន្ធជំងឺ COVID-19 ក្នុងករណីដែលធ្វើតេស្តឃើញអវិជ្ជមានក៏សូមឲ្យគេបើកដំណើរការនៅទីកន្លែងនោះដើម្បីជៀសវាងការបិទដោយគ្មានទីបញ្ចប់ហើយអ្នកដែលចេញទៅធ្វើការក៏ចេញមិនបានទៅជាប់ចាត់តិលេខសាយើងមិនត្រូវមើលស្រាលអំពីបញ្ហាពេលវេលានោះទេការខាតបង់ពេលវេលារបស់អ្នកធ្វើការនៅតំបន់ដែលត្រូវបិទឬអាជីវកម្មដែលយើងត្រូវបិទតំបន់ដែលយើងត្រូវបិទគឺមិនមែនជារឿងតូចតាចទេសម្រាប់ជីវភាពរបស់ប្រជាពលរដ្ឋនិងដំណើរការជាប្រក្រតីនៃបញ្ហាសង្គម
មន្ត្រីបពប្រឆាំងនិងអ្នកខ្លាំមើលវិញថាវិធានការបន្តបន្ទាប់របស់រដ្ឋាភិបាលក្នុងការទប់ស្កាត់ការរាលដាលជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈរៀងយឺតពេលនិងមិនបានគិតគូរដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ខ្លាំងជាងមន្ត្រីរាជការតំណាងរាជរដ្ឋសភាជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិលោកងឹមញែងសោកស្ដាយចំពោះរបបក្រុងភ្នំពេញដែលបានដាក់ចេញវិធានការទប់ស្កាត់ជំងឺ Covid-19 យឺតយ៉ាវនិងបានបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋក្រីក្រតំណាងរាជរូបនេះបានបន្ទោសថាមេដឹកនាំរបបក្រុងភ្នំពេញបានប្រមាថព្រោះមិនយល់ដឹងពីហានិភ័យនៃជំងឺ Covid-19 លោកជំរិញឲ្យលោកហ៊ុនសែនគិតគូរពីការទទួលខុសត្រូវចំពោះជីវភាពរបស់ប្រជាពលរដ្ឋជាជាងឆោឱកាសបង្ខំបង្កាត់ច្បាប់ក្នុងចេតនាបំបត្តិសិទ្ធិសេរីភាពនិងដាក់កំណត់ទូទាត់ធនធានលើប្រជាពលរដ្ឋអញ្ចឹងយើងគិតមើលគេគិតថាធ្វើមកជួយប្រជាជនគេឲ្យរស់នៅបានស្រួលមិនមែនគិតរឿងបង្កើតច្បាប់ដើម្បីដាក់ទោសទណ្ឌប្រជាជនគេទេហើយហ៊ុនសែនគឺធ្វើអីផ្ទុយពីគេអត់គិតអំពីភាពរស់នៅអត់គិតអំពីជីវិតរស់នៅរបស់ប្រជាជនក្រោមការដឹកនាំរបស់ខ្លួនហើយគិតតែពីបង្កើតច្បាប់ដើម្បីដាក់ទោសទណ្ឌប្រជាជនរបស់ខ្លួនឯងទៅវិញអាហ្នឹងវាជារឿងមួយអោយអស់សំណើចហើយនឹងឈឺចាប់សម្រាប់ប្រជារាស្ត្រខ្មែរចំណែកឯតំណាងកម្មករធ្វើការក្រៅប្រព័ន្ធវិញចង់ឲ្យរដ្ឋាភិបាលបន្ថែមការគិតគូរជួយទំនុកបំរុងដល់ប្រជាពលរដ្ឋក្រីក្រឲ្យទទួលបានការឧបត្ថម្ភខ្លះដោយមន្ត្រីរាជការដែលមានបៀវត្សប្រចាំខែដែរប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅអះអាងថាកម្មករក្រៅប្រព័ន្ធមិនអាចឈប់សម្រាកឬធ្វើការពីផ្ទះដោយមន្ត្រីរាជការបានទេដូច្នេះលោកយល់ថាដើម្បីបញ្ជាហានិភ័យនៃការឆ្លងរាលដាលជំងឺ Covid-19 នៅក្នុងសហគមន៍សម្រាប់ប្រជាពលរដ្ឋក្រីក្ររដ្ឋាភិបាលគួរតែគិតគូរពីការឧបត្ថម្ភដល់កម្មករក្រៅប្រព័ន្ធផងដែរលោកបានពើសង្កេតឃើញថាចាប់តាំងពីការឆ្លងរាលដាលជំងឺ Covid-19 នៅក្នុងសហគមន៍ច្រើនដងមករដ្ឋាភិបាលមិនទាន់គិតគូរជាដុំកំភួនដល់កម្មករក្រៅប្រព័ន្ធនៅឡើយទេគាត់មានកិច្ចការថាវិការមួយជួយដោយអ្នកកាត់ដេរអញ្ចឹងមួយខែថា60ដុល្លារទៅតាមលទ្ធភាពទៅឬក៏អាចជួយអង្គជាប្រចាំមួយខែ30គីឡូឬក៏20គីឡូណាដើម្បីជួយកាត់បន្ថយអ្វីដែលជាការកង្វះខាតរបស់គាត់ចំណុចទី1ចំណុចទី2រដ្ឋគួរតែជួយទាក់ទងទៅនឹងសេវាសុខភាពផ្ដល់ឡើងវិញនៅប្រព័ន្ធគាំពារសង្គមតាមរយៈប្រព័ន្ធជំនួយសង្គមទៅដល់កម្មករក្រៅប្រព័ន្ធទាំងអស់ហ្នឹងនៅក្នុងស្ថានភាព Covid-19 កំពុងតែអត់ក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងជំងឺ Covid-19 ចិត្ត50នាក់បន្ថែមទៀតនៅថ្ងៃទី9មិថុនាក្នុងនោះអ្នកឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍ចំនួន48នាក់និងម្នាក់ជាជនជាតិលីប៊ីដែលបានធ្វើដំណើរពីប្រទេសលីប៊ីមកដល់ប្រទេសកម្ពុជាកាលពីថ្ងៃទី7មិថុនាចំនួនថ្មីនេះបានធ្វើឲ្យកម្ពុជាមានអ្នកឆ្លងជំងឺ Covid-19 សរុបជាង 1,000 នាក់តែអ្នកជាសះស្បើយជាងពាក់កណ្ដាលហើយអ្នកជំងឺដែលកំពុងសម្រាកនៅក្នុងមន្ទីរពេទ្យជាង500នាក់ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកកាជាទីមេត្រីតាក់ទងនឹងបញ្ហាជំងឺ Covid-19 នេះដែរអ្នកយកព័ត៌មានរបស់អាស៊ីសេរីគឺលោកមួងដារ៉េតនឹងមករាយការណ៍ផ្ទាល់បន្ថែមជុំវិញការវិវត្តចុងក្រោយនៃស្ថានភាពជំងឺ Covid-19 នៅកម្ពុជានិងលើពិភពលោកបាទលោកនេះខ្ញុំបាទសូមជម្រាបសួរលោកមួងដារ៉េតពេលនេះតែម្ដងបាទបាទសូមជម្រាបសួរលោកសេចក្ដីដិតហើយសូមជម្រាបសួរលោកនាងដែលកំពុងតែតាមដានស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់បាទបាទលោកដារ៉េតពេលនេះមានអ្វីថ្មីដើម្បីមកជម្រាបជូនលោកអ្នកស្ដាប់ដែលកំពុងតាមដានទស្សនានិងស្ដាប់វិទ្យុអេស៊ីសេរីនៅក្នុងរាត្រីនេះបាទបាទអរគុណលោកសេមនិតអ្វីដែលជារឿងថ្មីនៅក្នុងរាត្រីនេះជាការពិតណាស់លោកហ៊ុនសែនបានបញ្ចេញសារហាក់ដូចជាបង្ហាញអំពីស្ថានភាពនៅកម្ពុជានឹងគឺវាថាកាន់តែដុនដាបជាពិសេសជំវិញការរីករាលដាលនៃជំងឺ Covid-19 ណាប៉ុន្តែលោកក៏បានចេញវិធានការថ្មីតែលោកថាចាំបាច់ហើយមិនធ្លាប់មានទេដែលជាវិធានការចុងក្រោយនោះគឺបញ្ជាឲ្យក្រសួងយុតិធម៌រៀបចំអនុក្រឹត្យរឿងរំលាយសពអ្នកជំងឺ Covid-19 លោកសេចក្តីប៉ុន្តែនៅក្នុងពេលជាមួយគ្នាហ្នឹងផ្សារក៏មិនទាន់បិទខាងរោងចក្រក៏នៅតែបើកដដែលហើយនៅឯរោងការនោះក៏នៅតែដំណើរការដូចធម្មតាហើយក្នុងពេលជាមួយគ្នានេះបែរជាអនុញ្ញាតឲ្យទីតាំងដល់ទៅជា23កន្លែងដែលបិទមុននេះហ្នឹងបើកឡើងវិញរួមមានទាំងក្លឹបការ៉ាអូខេចំនួន5កន្លែងផងបាទបាទអរគុណលោកដារ៉េតដែលបានជម្រាបរឿងសង្ខេបខ្លីប៉ុណ្ណេះហើយលោកដានៀននឹងបានស្ដាប់សាច់រឿងនេះលម្អិតនៅពេលក្រោយទៀតអំពីការចាក់វ៉ាក់សាំងស្ថានភាពជំងឺ Covid-19 លើពិភពលោកនៅក្នុងការផ្សាយរយៈពេល30នាទីរបស់អាស៊ីសេរីនៅចុងកម្មវិធីហើយពីគឺចាប់ពីម៉ោង8កន្លះដល់ម៉ោង9ដែលលោកដានៀននឹងបានស្ដាប់សេចក្តីរាយការណ៍នេះផ្ទាល់បន្តទៀតពីលោកមូរ៉ារ៉េតបាទអរគុណលោកដារ៉េតប៉ុណ្ណេះសិនបាទសូមជម្រាបលាបាទThank you.
បាទលោកនាងកញ្ញាជាទីមេត្រីតកតងនឹងស្ថានភាពជំងឺ COVID-19 នេះដែរនៅឯខេត្តព្រះសីហនុឯនោះវិញអាជ្ញាធរខេត្តនេះបានសម្រេចបណ្តេញស្ត្រីជនជាតិចិនម្នាក់ចេញពីកម្ពុជានិងហាមមិនឲ្យចូលកម្ពុជាជារៀងរហូតបន្ទាប់ពីស្ត្រីរូបនេះល្មើសបំរាមទប់ស្កាត់ជំងឺ COVID-19 បាទរដ្ឋបាលខេត្តព្រះសីហនុប្រកាសព័ត៌មាននៅលើទំព័រ Facebook នៅថ្ងៃទី9មីនាថាស្ត្រីជនជាតិម្នាក់ជនជាតិចិនម្នាក់នោះបានគេចចេញពីខេត្តព្រះសីហនុឆ្ពោះទៅកាន់រាជធានីភ្នំពេញដោយជិះតាក់ស៊ីនិងបានសាងបន្តឲ្យជិះរថយន្តដឹកទំនិញកាលពីយប់ថ្ងៃទី8ខែមីនាប៉ុន្តែត្រូវបានសមត្ថកិច្ចប្រចាំការត្រួតពិនិត្យគោលដៅព្រំប្រទល់ស្រុកកំពង់សិលានិងស្រុកភ្នំស្រួចបានឃាត់សួរនាំហើយបញ្ជូនស្ត្រីរូបនោះត្រឡប់មកគូដៅដើមដើម្បីធ្វើចតាលិស័កវិញបរិញ្ញាធោបញ្ជាក់ថាបច្ចុប្បន្នស្ត្រីរូបនេះកំពុងធ្វើចតាលិស័កហើយបន្ទាប់ពីបញ្ចប់ការធ្វើចតាលិស័ករួចរាល់អញ្ញាធោមានសមត្ថកិច្ចនឹងរៀបចំនីតិវិធីបណ្តេញចេញពីប្រទេសកម្ពុជាលែងឲ្យត្រឡប់មកកម្ពុជាជារៀងរហូតបាទចំពោះអ្នកបើកបររថយន្តដឹកទំនិញនិងអ្នកបើកបររថយន្តតាក់ស៊ីត្រូវពិន័យជាប្រាក់10លានរៀលទៅ50លានរៀលយោងតាមមាត្រា11នៃក្រឹត្យនៃអនុក្រឹត្យស្តីពីវិធានការចតាលិស័កដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 បាទរដ្ឋាភិបាលសម្រេចបិទការធ្វើចរាចរណ៍ចេញចូលនៅក្នុងខេត្តព្រះសីហនុចាប់តាំងពីយប់ថ្ងៃទី4ខែមីនាបន្ទាប់ពីស្ថានភាពនៃការឆ្លងរាលដាលជំងឺ COVID-19 នៅទីនោះស្ថិតនៅក្នុងស្ថានភាពអាក្រក់ដូចនៅក្នុងរាជធានីភ្នំពេញដែរបាទការពីដើមខែកុម្ភៈក៏បានបណ្តេញចេញក៏រដ្ឋាភិបាលក៏បានបណ្តេញបរិសុទ្ធជនជាតិចិនម្នាក់ជាម្ចាស់កាសែតអង្គរ Today មិនឲ្យចូលកម្ពុជារឿងរហូតដែរបន្ទាប់ពីស្ថាប័នព័ត៌មានរបស់គាត់បានចុះផ្សាយអត្ថបទមួយក្រោមចំណងជើងថាកម្ពុជាលក់វ៉ាក់សាំងដែលជាជំនួយរបស់ចិនបាទលោកនាយកកញ្ញាជាទីមេត្រីសហគមន៍ខ្មែរនៅប្រទេសបារាំងនិងសហគមន៍វៀតណាមឬហៅថាភូមារួមគ្នាតវ៉ានៅខាងមុខស្ថានទូតភូមានិងស្ថានទូតបារាំងនៅថ្ងៃទី8ខែមីនាតាមដោយទាមទារឲ្យរបបលោកហ៊ុនសែនឈប់ធ្វើទុកបុកម្នេញទៅលើប្រជាពលរដ្ឋនិងដោះលែងអ្នកទោសមនសិការសកម្មជនសង្គមសកម្មជនបដិថានឲ្យមានសេរីភាពឡើងវិញព្រមទាំងរួមគ្នាប្រឆាំងនឹងរបបផ្ទឹកនៅប្រទេសភូមាបាទឥឡូវនេះយើងខ្ញុំបានភ្ជាប់ទៅខ្សែទូរស័ព្ទតាមប្រព័ន្ធ Skype ជាមួយនឹងលោកមនោទេពលោកសុំទោសលោកទេពមនោរមដែលជាអគ្គលេខាធិការគណៈបក្សសង្គ្រោះជាតិនៅប្រទេសបារាំងអំពីដើម្បីសាកសួរអំពីការតវ៉ាបាទដោយសារតែឥឡូវនេះយើងភ្ជាប់ទៅមិនបានហើយយើងនឹងព្យាយាមតាក់ទងលោកនៅពេលក្រោយទៀតឥឡូវនេះយើងនឹងជួនជម្រាបជូនអំពីនីតិវេទិកាអ្នកស្ដាប់នីតិវេទិកាអ្នកស្ដាប់នៅរាត្រីនេះយើងនឹងពិភាក្សាគ្នាអំពីការផ្ទុះឡើងជំងឺ COVID-19 ដែលជាវិបត្តិសកលឬក៏ជាការធ្វើប្រហែសរបស់អាជ្ញាធរមានសមត្ថកិច្ចឬក៏ជាចេតនារបស់រដ្ឋាភិបាលដែលបង្កើតរឿងនេះឡើងបាទលោកដានៀងនឹងចូលរួមពិភាក្សានៅផ្ដាល់ជាមតិយោបល់ឬក៏មានសំណួរទៅកាន់វិលគំរបស់យើងគឺប្រតិជនពុតបន្តិញនឹងបកស្រាយនៅរាល់បញ្ហាអស់ទាំងនេះបាទសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ហើយក្រុមការងាររបស់យើងខ្ញុំនឹងហៅត្រឡប់ទៅរូបអ្នកវិញដើម្បីចូលរួមពិភាក្សាឬក៏ផ្ដាល់ជាមតិយោបល់ជុំវិញប្រធានបទដែរនឹងពិភាក្សានៅពេលបន្តិចទីនេះបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីតកតោងនឹងបញ្ហាបរិស្ថានព្រៃឈើវិញម្ដងបាទបញ្ហាបរិស្ថានព្រៃឈើនេះមានភាពចម្រូងចម្រាសជាមួយនឹងការកាប់ដោយសារតែមានការកាប់បំផ្លាញពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសនៅតំបន់ដែលមានអនុក្រឹត្យការពារនិងតំបន់អភិរក្សបាទដោយឡែកនឹងបរិស្ថាននឹងបញ្ហានេះសកម្មជនការពារព្រៃឈើគាំទ្រសេចក្តីថ្លែងការណ៍របស់ស្ថានទូតសហរដ្ឋអាមេរិកដែលបង្ហាញពីក្តីកង្វល់យ៉ាងខ្លាំងចំពោះការបំផ្លាញព្រៃឈើដែលនៅតែកើតមាននៅក្នុងតំបន់ការពារព្រៃធម្មជាតិបាទពួកគេជំរុញឲ្យរដ្ឋាភិបាលកម្ពុជាពង្រឹងការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពតាមការលើកឡើងរបស់ស្ថានទូតអាមេរិកនិងជាម្ចាស់ជំនួយអភិរក្សព្រៃឡង់ដើម្បីធានាថាវិនិច្ឆ័យកម្មព្រៃឈើនឹងត្រូវបានបញ្ចប់បាទសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅសកម្មជនការពារព្រៃឈើបានហៅសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកថាឆ្លុះបញ្ចាំងការពិត
និងបើកផ្លូវឲ្យមានដំណោះស្រាយវិបត្តិព្រៃឈើក្នុងតំបន់ព្រៃឡង់ដែលកើតមានជាយូរមកហើយពួកគេស្នើសុំឲ្យស្ថានទូតអាមេរិកនិងម្ចាស់ជំនួយនៃគម្រោងអភិរក្សព្រៃឡង់គឺទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID បន្តជំរុញឲ្យរដ្ឋាភិបាលចាត់វិធានការនិងបង្ហាញពីបញ្ហាចម្បងដែលនាំឲ្យកើតមានវិនាសកម្មព្រៃឈើក្នុងតំបន់ព្រៃឡង់មិនទាន់ដោះស្រាយបានសកម្មជនការពារព្រៃឈើនិងជាម្ចាស់ពានរង្វាន់វីរៈជនការពារបរិស្ថានពិភពលោក Goldman Environmental Prize លោកអ៊ុយលែងថ្លែងថាកន្លងទៅរដ្ឋាភិបាលកម្ពុជាមានចេតនាកាងការពារក្រុមហ៊ុន Sing Biotech និងក្រុមហ៊ុនអង្គរ Flywood រួមទាំងក្រុមហ៊ុនដទៃទៀតដែលធ្វើសកម្មភាពប្រមូលឈើយ៉ាងសស្រាក់សស្រាំចេញពីតំបន់ព្រៃឡង់លោកអ៊ុយលែងជឿជាក់ថាបញ្ហានេះនឹងជ្រាបដល់ម្ចាស់ជំនួយអភិរក្សព្រៃឡង់និងស្ថានទូតអាមេរិកហេតុនេះរដ្ឋាភិបាលត្រូវមានជំហរច្បាស់លាស់ទប់ស្កាត់បទល្មើសព្រៃឈើក្នុងព្រៃឡង់នៅពេលនេះគឺថាព័ត៌មានបានដល់រហូតដល់សហរដ្ឋអាមេរិកម្ចាស់ជំនួយ USAID ហើយអញ្ចឹងរដ្ឋាភិបាលត្រូវតែចាត់វិធានការយ៉ាងម៉េចដើម្បីទប់ស្កាត់នៅកម្ពុជាដែលជាមូលហេតុចម្បងថាតើមូលហេតុចម្បងយ៉ាងម៉េចហេតុអីបានជាយើងដោះស្រាយមិនបានហើយបើសិនជារដ្ឋាភិបាលក៏លោកមានឆន្ទៈឬក៏ការពារព្រៃឈើប៉ះប្រកតត្រូវតែកំចាត់ឬក៏ចាត់វិធានការទៅលើមូលហេតុចម្បងនៃវិរសកម្មព្រៃឈើដែលបណ្ដាលមកពីក្រុមហ៊ុនរុកស៊ីឈើនិងក្រុមហ៊ុនធ្វើការកែច្នៃគ្រឿងសង្ហារឹមស្ថានទូតសហរដ្ឋអាមេរិកកាលពីថ្ងៃទី8ខែមីនាបានចេញសេចក្តីថ្លែងការណ៍មួយដោយបង្ហាញក្តីកង្វល់យ៉ាងជ្រាលជ្រៅចំពោះការបំផ្លាញព្រៃឈើដែលចេះតែបន្តមាននៅតំបន់ការពារនៃប្រទេសកម្ពុជាស្ថានទូតគាំទ្រកិច្ចសហប្រតិបត្តិការជាមួយសហគមន៍សង្គមស៊ីវិលនិងរដ្ឋាភិបាលកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យជីវសាស្ត្រចម្រុះដ៏សម្បូរបែបក្នុងដែនជម្រកសត្វព្រៃនៅព្រៃឡង់និងបេតិកភណ្ឌធម្មជាតិត្រូវបានអភិរក្សស្ថានទូតអាមេរិកពិនិត្យឃើញថាការបាត់បង់ព្រៃឈើនៅព្រៃឡង់និងនៅទូទាំងប្រទេសមានជាប់ទាក់ទងទៅនឹងកត្តាមួយចំនួនរួមមានការអនុវត្តច្បាប់ខ្សោយប្រព័ន្ធអភិបាលកិច្ចគ្មានភាពច្បាស់លាស់ហើយដើម្បីដោះស្រាយបញ្ហានេះអាជ្ញាធរមូលដ្ឋាននិងអាជ្ញាធរជាតិត្រូវតែដើរស្របគ្នាក្នុងការងារអភិរក្សតំបន់ការពារធម្មជាតិស្ថានទូតបន្តថាទីភ្នាក់ងារផ្ដល់ជំនួយសហរដ្ឋអាមេរិក USAID ធ្វើការដោះស្រាយបញ្ហាទាំងនេះដោយលើកកម្ពស់សមត្ថភាពបច្ចេកទេសគ្រប់លំដាប់ថ្នាក់ជំរុញឲ្យមានដំណាលភាពនិងគណនេយ្យភាពគ្រប់គ្រងការចូលរួមយ៉ាងសកម្មរបស់សហគមន៍តាមរយៈគម្រោងព្រៃឡង់បៃតងរបស់ទីភ្នាក់ងារ USAID ជួយសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ក្នុងការងារចុះល្បាតរួមគ្នាជាមួយក្រសួងបរិស្ថានលើសពីនេះនឹងបន្តធ្វើការដោយផ្ទាល់ជាមួយសហគមន៍ព្រៃឡង់និងក្រសួងបរិស្ថានដើម្បីគាំទ្រកិច្ចពិភាក្សាក្នុងគោលដៅរួមការពារព្រៃឡង់រីឯអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភក្ត្រាវិញលោកឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍នោះថារាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងបរិស្ថានបានតាំងចិត្តខ្ពស់ដោះស្រាយបញ្ហាប្រឈមដែលកំពុងកើតមានក្នុងតំបន់ការពារធម្មជាតិលើសពីនេះក្រសួងធ្វើកំណែទម្រង់កិច្ចការពារនិងអភិរក្សការធ្វើទំនើបកម្មស្ថាប័នការបង្កើនសមត្ថភាពមន្ត្រីការបំពាក់ឧបករណ៍ចោះល្បាតការបង្កើតលិខិតបទដ្ឋានគតិយុត្តដើម្បីបង្កើនប្រសិទ្ធភាពក្នុងការអនុវត្តច្បាប់លោកណេតភក្ត្រាបន្ថែមថាបទល្មើសធនធានធម្មជាតិត្រង់ទ្រីធំលែងកើតមានទៀតហើយនៅសល់តែបទល្មើសតូចៗប៉ុណ្ណោះលោកថាមូលហេតុដែលមិនអនុញ្ញាតឲ្យបណ្ដាញសហគមន៍ព្រៃឡង់ចុះល្បាតដោយសារបណ្ដាញនេះពុំទាន់ចុះបញ្ជីទទួលស្គាល់តាមច្បាប់នៅឡើយទោះបីជាយ៉ាងណាអ្នកសម្របសម្រួលបណ្ដាញសហគមន៍ព្រៃឡង់ខេត្តកំពង់ធំលោកហ៊ឿនសុភិបថ្លែងថាលោកសោកស្ដាយដែលរដ្ឋាភិបាលជាពិសេសក្រសួងបរិស្ថានប្រើប្រាស់ជំនួយអភិរក្សព្រៃឡង់របស់ USAID មិនចំទិសដៅលោកបញ្ជាក់ថាក្រសួងបរិស្ថាននិងអាជ្ញាធរមូលដ្ឋានបានគម្រាមកំហែងបំបិទសិទ្ធិសេរីភាពនិងហាមប្រាមសហគមន៍មិនឲ្យចុះល្បាតនិងធ្វើបន់ព្រៃឡង់តាមប្រពៃណីរយៈពេល2ឆ្នាំមកហើយនេះគឺសម្រាប់បណ្ដាញព្រៃឡង់យើងគឺខ្ញុំសូមបញ្ជាក់ថាមិនមានកន្លែងណា USAID ផ្ដល់កិច្ចការថ្នាក់ការណាមួយសម្រាប់ឲ្យយើងធ្វើការឬក៏សកម្មភាពល្បាតឬក៏សកម្មភាពអីផ្សេងៗទាក់ទងទៅលើការការពារធនធានធម្មជាតិនៅក្នុងតំបន់ព្រៃឡង់គឺអត់មានទាល់តែសោះក្នុងបរិស្ថានគឺគេកំពុងតែមានការរើសអើងគេកំពុងតែរឹតបន្តឹងមិនត្រឹមតែមិនធ្វើការជាមួយទេគឺគេថែមទាំងមានការគម្រាមកំហែងបិទសិទ្ធិសេរីភាពប្រពៃណីសាសនាសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកឲ្យដឹងទៀតថាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកព្រមទាំងប្រធាននៃទីភ្នាក់ងារផ្ដល់ជំនួយ USAID របស់ស្ថានទូតសហរដ្ឋអាមេរិកបានជួបជាមួយរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងមន្ត្រីជាន់ខ្ពស់របស់លោកដើម្បីពិភាក្សាអំពីការបាត់បង់ព្រៃឈើ
និងការរឹតបន្តឹងមិនអោយប្រជាជនកម្ពុជាចូលក្នុងតំបន់ការពារដើម្បីតាមដានសកម្មភាពតាក់ទងទៅនឹងព្រៃឈើស្ថានទូតអះអាងទៀតថាទីភ្នាក់ងារ USAID បានផ្ដល់ដល់ក្រសួងបរិស្ថាននៅព័ត៌មានជាច្រើនលើកមកហើយតាក់ទងទៅនឹងសកម្មភាពកាប់ឈើខុសច្បាប់ក្នុងដែនជម្រកសត្វព្រៃឡង់ដើម្បីរុញអោយអាជ្ញាធរពាក់ព័ន្ធស៊ើបអង្កេតក្រៅពីនេះទៀតការគោរពសេរីភាពក្នុងការនិយាយស្តីនិងសេរីភាពតវ៉ាដោយសន្តិវិធីគឺជាផ្នែកចាំបាច់នៃលទ្ធិប្រជាធិបតេយ្យស្ថានទូតអាមេរិកជឿថាសិទ្ធិទាំងនេះការពារប្រជាជនកម្ពុជាដែលកំពុងខិតខំអភិរក្សធនធានធម្មជាតិដែលមានភាពផុយស្រួយចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកអ្នកកញ្ញាជាទីមេត្រីលោកអ្នកនាងកំពុងតាមដានស្ដាប់នឹងទស្សនាការផ្សាយរបស់អសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទយើងពុំទាន់ទៅណាឆ្ងាយអំពីបញ្ហាជំងឺកូវីដ19នៅឡើយទេបាទអ្នកឃ្លាំមើលសង្គមសង្កេតឃើញថាកម្ពុជាក្នុងដំណាក់កាលនេះកំពុងតែញោមញីដោយវិបត្តិជំងឺកូវីដ19ខណៈពិភពលោករកឃើញថ្នាំវ៉ាក់សាំងចាក់ការពារជាច្រើនប្រភេទប៉ុន្តែកម្ពុជាបែរជាជួបប្រទះការផ្ទុះឡើងនៃជំងឺកូវីដ19ជាលើកទី3ដែលមានអ្នកឆ្លងចូលសហគមន៍ច្រើនទ្វេដងបើធៀបទៅនឹងលើការលើកទី1និងលើកទី2តទៅទៀតបាទករណីនេះបានធ្វើឲ្យសេដ្ឋកិច្ចប្រជាពលរដ្ឋនិងការតម្លាក់ចុះដុនដាបគួរឲ្យព្រួយបារម្ភបាទស្របពីជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគេឲ្យងារថាជាបរោះសង្ហាដើរបញ្ច្រាស់ទិសនោះហាក់មិនសូវជាគិតគូរបញ្ហាសេដ្ឋកិច្ចជាតិឬក៏បញ្ហាក្រពះរបស់ប្រជាពលរដ្ឋដែលរងគ្រោះដោយវិបត្តិនេះទេក៏ប៉ុន្តែលោកបែរជាជំរុញឲ្យមានច្បាប់ថ្មីជាបន្តបន្ទាប់ឲ្យចេញឲ្យបានឆាប់ដើម្បីហាមប្រជាពលរដ្ឋមិនឲ្យចល័តចូលក្រុងនិងជួបប្រជុំគ្នាហាមដាក់តឹងតែងទៅលើអ្នកដែលចេញពីមណ្ឌលចតលស័កក្រោមហេតុផលថាដើម្បីបង្ការការឆ្លងរីករាលដាលជំងឺ Covid-19 និងជំងឺឆ្លងកាចសាហាវផ្សេងៗទៀតបាទថាតើវិបត្តិទាំងនេះជាវិបត្តិសកលជាការធ្វើប្រហែសរបស់អាជ្ញាធរមានសមត្ថកិច្ចឬជាចេតនានយោបាយរបស់បកករណាចដើម្បីគ្រប់គ្រងគៀបសង្កត់ប្រជាពលរដ្ឋមិនឲ្យងើបតវ៉ាទាមទារសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យឬក៏យ៉ាងណានោះបាទសូមលោកនាងរងចាំស្ដាប់ការបកស្រាយលើចំណោទបញ្ហាអស់ទាំងនេះនៅក្នុងនាទីវិទ្យាអ្នកស្ដាប់អាស៊ីសេរីដែលនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះបាទដោយមានវាគ្មិនរបស់យើងសម្រាប់ថ្ងៃនេះគឺបរិជ្ជគុណពុទ្ធបន្តិញដែលជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុទ្ធសាស្ត្រសង្គមបកស្រាយអំពីបញ្ហានេះបាទបើសិនជាលោកនាងចង់ចូលរួមជាមតិយោបល់ឬក៏ដាក់ជាសំណួរមកកាន់កម្មវិធីយើងនៅក្នុងនីតិវិទ្យាអ្នកស្រាប់សម្រាប់នៅថ្ងៃនេះសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ឬក៏ប្រអប់សារ Messenger Facebook អាស៊ីសេរីដែលយើងខ្ញុំកំពុងផ្សាយផ្ទាល់នេះយើងខ្ញុំនឹងហៅត្រឡប់ទៅលោកអ្នកវិញដើម្បីឲ្យបានចូលរួមចោទជាសំណួរទៅជុំវិញបញ្ហាប្រធានបទដែលយើងជជែកពិភាក្សានៅពេលបន្តិចទៀតនេះបាទសូមអរគុណបាទឥឡូវនេះយើងព្យាយាមទៅសហគមន៍នៅក្នុងប្រទេសបារាំងជាថ្មីម្ដងទៀតបាទសហគមន៍ខ្មែរនៅក្នុងប្រទេសបារាំងបានជួបប្រជុំគ្នាជាមួយនឹងសហគមន៍មីយ៉ាន់ម៉ានៅក្នុងប្រទេសបារាំងនោះរួមគ្នាតវ៉ានៅខាងមុខស្ថានទូតភូមានិងស្ថានទូតបារាំងនៅខាងមុខបាទនៅបារាំងនៅថ្ងៃទី8ខែមីនាទាមទារឲ្យរបបលោកហ៊ុនសែនឈប់ធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋនិងដោះលែងអ្នកទោសមនសិការសកម្មជនសង្គមនិងសកម្មជនបរិស្ថានឲ្យមានសេរីភាពឡើងវិញព្រមទាំងរួមគ្នាប្រឆាំងនឹងរបបសឹកនៅប្រទេសភូមាជាដើមបាទឥឡូវនេះយើងខ្ញុំបានភ្ជាប់ខ្សែតាមប្រព័ន្ធ Skype ជាមួយនឹងលោកទីបមនោរមបាទជាអគ្គលេខាធិការគណៈបក្សសង្គ្រោះជាតិនៅប្រទេសបារាំងដើម្បីសាកសួរលោកអំពីរឿងនេះបាទខ្ញុំសូមជម្រាបសួរលោកទេពមនោរមពីចម្ងាយបាទជម្រាបសួរលោកជម្រាបសួរបាទអឺតើការទៀមទានៅពេលនេះហេតុអីបានជាមានការចូលរួមជាមួយនឹងប្រទេសភូមាដែលពួកគាត់កំពុងតែមានសកម្មភាពប្រឆាំងនឹងរបបសឹកនៅប្រទេសភូមានោះហើយសហគមន៍ខ្មែរយើងបានចងភ្ជាប់ជាមួយនឹងបញ្ហានេះដែរបាទបាទជាបឋមខ្ញុំសូមស្វាយបង្គំព្រះធារាទិនុធារៈគ្រប់អង្គហើយនឹងសូមគោរពជនរួមជាតិដែលនៅក្នុងទីនៅក្រៅប្រទេសហើយនឹងប្រិមិត្តដែលកំពុងតាមដានស្ដាប់ជួសីសេរីហើយអរគុណផងដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានចូលរួមនៅក្នុងវេទិកាសិរីនេះបានជាដំបូងសហគមន៍ខ្មែរយើងហើយនិងសហគមន៍ភូមា
យើងមានបញ្ហានៅក្នុងប្រទេសដូចគ្នាគឺភូមាយើងមើលឃើញថាបន្ទាប់ពីរបបយោធាបានផ្ដួលរំលំរបបស៊ីវិលរបស់លោកស្រីអង្គសាំងស៊ូជីហើយចាប់លោកស្រីអង្គសាំងស៊ូជីដាក់ក្នុងពន្ធនាគារព្រមទាំងព្រមទាំងបានចាប់ថ្នាក់ដឹកនាំរបស់លោកស្រីអង្គសាំងស៊ូជីដាក់ក្នុងពន្ធនាគារដែរនោះហើយឃុំឃាំងហើយយើងមើលឃើញថាទាំងនេះវាមិនខុសពីរបបរបស់លោកហ៊ុនសែនដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យរំលាយគណៈបក្សសង្គ្រោះជាតិហើយនឹងចាប់សកម្មជនហើយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដាក់ក្នុងពន្ធនាគារនោះទេអញ្ចឹងសហគមន៍ខ្មែរនិងសហគមន៍ភូមាដែលនៅក្នុងប្រទេសបារាំងយើងបានមូលមតិគ្នាធ្វើបាតកម្មរួមគ្នាដើម្បីទាមទារឲ្យមានដំណោះស្រាយរួមគ្នាគឺទាមទារឲ្យមានការដោះលែងលោកស្រីអង្គសាំងស៊ូជីនៅឯប្រទេសភូមាព្រមទាំងថ្នាក់ដឹកនាំមីយ៉ាន់ម៉ានៅក្នុងប្រទេសភូមាហើយយើងទាមទារឲ្យមានការដោះលែងសកម្មជនខ្មែរយើងដែលនៅក្នុងប្រទេសកម្ពុជាដែលកំពុងជាប់ពន្ធនាគារផងដែរទាំងនេះគឺយើងបានធ្វើលិខិតរួមគ្នាផ្ញើទៅប្រធានាធិបតីបារាំងលោកអ៊ីម៉ានូអែលម៉ាក្រុងហើយនឹងទាមទារឲ្យសហគមន៍អន្តរជាតិទាញចំណាប់អារម្មណ៍មកលើតំបន់អាស៊ានយើងតំបន់អាស៊ានដែលមានប្រទេស3ទីនោះគឺយើងមានឃើញប្រទេសភូមាដែលមានកម្ដៅខ្លាំងជាងគេបន្ទាប់ពីរដ្ឋប្រហារទី2យើងឃើញប្រទេសកម្ពុជាយើងដែលរដ្ឋប្រហារជាអចិន្ត្រៃយ៍មានន័យថាលោកហ៊ុនសែនក៏បានបំបិទសិទ្ធិសេរីភាពប្រជាពលរដ្ឋខ្មែរជាអចិន្ត្រៃយ៍យើងមិនស្ទើរតែមិនមានសិទ្ធិសេរីភាពនៅក្នុងការជួបជុំគ្នាបញ្ចេញមតិហើយនឹងយើងឃើញដូចស្ត្រីក៏បានមកមុខតឡាការដើម្បីទៀមទាឲ្យដោះលែងក្រុមគ្រួសាររបស់គាត់ដោះលែងឪពុកដោះលែងម្ដាយដោះលែងកូនស្រីរបស់គាត់ត្រូវបានអាជ្ញាធរវាយដំហើយនឹងរារាំងមិនឲ្យមានការជួបជុំគ្នាជាដើមឡើយចំណុចនេះហើយដែលជាបញ្ហាដែលនៅក្នុងតំបន់អាស៊ានយើងសូមបញ្ជាក់ផងដែរថាយើងជាប្រជាជាតិអាស៊ានដូច្នេះពេលដែលប្រទេសអាស៊ានមួយមានជួបមានបញ្ហាយើងត្រូវតែរួមកម្លាំងគ្នាដើម្បីធ្វើឲ្យប្រទេសក្នុងតំបន់អាស៊ាននោះទទួលបាននូវសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យហើយនឹងគោរពសិទ្ធិមនុស្សជាដើមឡើយចំណុចនេះហើយដែលយើងបានមូលមតិគ្នាធ្វើលិខិតរួមគ្នារវាងសហគមន៍ខ្មែរនិងសហគមន៍មីយ៉ាន់ម៉ាសហគមន៍ភូមាផ្ញើទៅប្រធានាធិបតីបារាំងដើម្បីឲ្យលោកជួយដោះស្រាយបញ្ហាដែលនៅកើតមានឡើងដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសភូមាហើយដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជាផងដែរក្នុងលិខិតនោះគឺមានរួមមានទាំងការថ្កោលទោសថ្មីថ្មីនេះដែលតុលាការបានថ្កោលទោសលោកសំរងស៊ីឲ្យជាប់ពន្ធនាគារក្នុងរយៈពេល25ឆ្នាំហើយរួមទាំងថ្នាក់ដឹកនាំសង្គ្រោះជាតិចំនួន8រូបដែលជាប់ពន្ធឲ្យមានទោសជាប់ពន្ធនាគារ20ឆ្នាំជាដើមឡើយចំណុចហើយគឺដែលចំណុចដែលយើងទាមទារឲ្យរដ្ឋាភិបាលប្រទេសបារាំងប្រើសន្ធិសញ្ញាទីក្រុងប៉ារីសដែលបានចែងនៅក្នុងឆ្នាំ1991ធ្វើជាគោលដើម្បីបញ្ជាក់ថាប្រទេសម្ចាស់ហត្ថលេខីបានគោរពសន្ធិសញ្ញាទីក្រុងប៉ារីសតែបច្ចុប្បន្នយើងឃើញថាលោកហ៊ុនសែនរបបលោកហ៊ុនសែនក៏បានរំលោភលទ្ធិប្រជាធិបតេយ្យរំលោភសន្ធិសញ្ញាទីក្រុងប៉ារីសទាំងស្រុងក្នុងនេះហើយបានយើងជួបជុំគ្នាធ្វើបាតកម្មហើយបាតកម្មនេះមិនមែនចប់ត្រឹមនេះទេយើងនឹងបន្តធ្វើក្នុងថ្ងៃអនាគតក្នុងពេលឆាប់ៗនេះផងដែរបាទអរគុណលោកទេពមនោរមខ្ញុំឃើញលោកបានផ្សាយលើបណ្ដាញសង្គម Facebook ដែរថានឹងមានដាក់ញត្តិជាលិខិតទៅដល់ខាងភូមានោះមានដាក់ទៅស្ថានទូតភូមាប្រចាំនៅប្រទេសបារាំងហើយដាក់ទៅប្រធានាធិបតីខាងកម្ពុជានេះនិងភូមាក៏បានដាក់លិខិតទៅខាងប្រធានាធិបតីបារាំងលោកម៉ាក្រុងដែរតើទាំងនៅភូមាស្ថានភូមាឬមួយក៏ទៅប្រធានាធិបតីបារាំងលោកម៉ាក្រុងមកដល់ពេលនេះមានការឆ្លើយតបឬមួយក៏មានលទ្ធផលអីជាប៉ុណ្ណាដែរទេបាទតាមពិតលោកប្រធានាធិបតីអ៊ីម៉ានូអែលម៉ាក្រុងបានចេញសេចក្តីថ្លែងការណ៍នៅតាមសម្ដីទៅនៅក្នុង Twitter ក៏លោកបានបញ្ចេញប្រតិកម្មហើយគាត់ថ្កោលទោសយ៉ាងធ្ងន់ធ្ងរចំពោះរបបសឹកភូមាដែលបានសម្លាប់ប្រជាពលរដ្ឋភូមាចំនួន44នាក់ហើយក្នុងនោះប្រជាពលរដ្ឋភូមាដែលគាត់បានធ្វើបាតកម្មទាមទារសិទ្ធិសេរីភាពរបស់ពួកគាត់នេះជាសិទ្ធិរបស់គាត់
ហើយទៀមទីឲ្យដោះលែងលោកស្រីអង្សាំងសុជីនោះហើយប្រជាពលរដ្ឋភូមិដែលធ្វើបាតកម្មបាត់ដៃទៅទេសុតគឺបាតកម្មដោយអហិង្សាហើយចំណុចនេះគឺជាចំណុចមួយដែលពិភពលោកមិនអាចទ្រាំបិទភ្នែកមើលរបបសឹកភូមិដែលសម្លាប់ប្រជាពលរដ្ឋខ្លួនឯងដោយគ្រាន់តែធ្វើបាតកម្មទៀមទាសិទ្ធិសេរីភាពរបស់ខ្លួនទៀមទាឲ្យមានការគោរពឆន្ទៈនៃប្រជាពលរដ្ឋដែលលោកបានបោះឆ្នោតជ្រើសរើសដើម្បីដឹកនាំហើយថែមទាំងមិនបានគោរពពួកគាត់ហើយយកកំភ្លើងទៅបាញ់ពួកគាត់ចំណុចនេះហើយដែលលោកប្រធាននាយកប្រដ័យអេម៉ាណូអែលបានម៉ាក្រុងបានចេញផ្ញើសារជា Twitter ហើយនឹងនៅក្នុងសភាជាតិរបស់បារាំងក៏បានលោកអង់ត្រេកាតូឡាំងបានធ្វើសេចក្តីអំពាវនាវឲ្យទៀមទីយ៉ាងខ្លាំងនៅក្នុងសភាហើយទៅជែកគ្នាតាក់ទងជាមួយនឹងបញ្ហាប្រទេសភូមាហើយនឹងបញ្ហាប្រទេសហុងកុងហើយភ្ជាប់ជាមួយនឹងគឺក្នុងតំបន់អាស៊ានគឺមានប្រទេសកម្ពុជាយើងផងដែរហើយថ្មីនេះម្សិលមិញនេះយើងបានសរសេរលិខិតផ្ញើទៅប្រធាននាយកប្រដ័យអេម៉ាណូអែលម៉ាក្រុងនោះគឺមិនទាន់បានចម្លើយពីលោកនៅឡើយទេក៏ប៉ុន្តែយើងសង្ឃឹមថាលិខិតនេះលោកនឹងធ្វើការឆ្លើយតបនៅក្នុងពេលឆាប់ៗនេះបាទអរគុណលោកមនោរមឥឡូវនេះចង់បង្ហាញព័ត៌មានខ្លីដែលថាតែពេលវេលាតើសហគមន៍ខ្មែរនៅក្នុងប្រទេសបារាំងក្រុងនឹងមានការធ្វើបាតកម្មដូចគ្នាប៉ុន្តែធ្វើដាច់ដោយឡែកនៅថ្ងៃណាមួយទៀតទេនៅពេលខាងមុខនេះបាទគម្រោងដាច់ដោយឡែកយើងអត់តន់មានទេដោយសារតែ Covid ផងក៏ប៉ុន្តែយើងមានគម្រោងធ្វើបាតកម្មរួមគ្នា3ប្រទេសមានន័យថាយើងធ្វើសហគមន៍ភូមាសហគមន៍ថៃហើយនិងសហគមន៍ខ្មែរជាប់គ្នាទាំង3ប្រទេសនេះតែម្ដងយើងបានធ្វើរួចហើយការកន្លងមកធ្វើនៅអង្គការសហភាពជាតិនៅទីញូវយ៉កប៉ុន្តែថ្ងៃអនាគតយើងនឹងមានធ្វើនៅជុំវិញពិភពលោកហើយសហគមន៍ទាំង3សហគមន៍ប្រជាជាតិអាស៊ានទាំង3សហគមន៍នេះនឹងធ្វើបាតកម្មរួមគ្នាហើយនឹងធ្វើលិខិតរួមគ្នាយើងកំពុងតែចង់សម្ព័ន្ធហើយនឹងចរចាតែយើងធ្វើយ៉ាងដូចដើម្បីឲ្យមានប្រសិទ្ធភាពហើយនឹងឲ្យមានការឆ្លើយតបពីរដ្ឋាភិបាលมันអាចរងចាំរដ្ឋាភិបាលក្រំតែធ្វើសេចក្តីថ្លែងការណ៍ឬក៏ធ្វើសេចក្តីថ្លែងការណ៍ទៅទៀតត្រូវតែមានសកម្មភាពណាមួយជាក់លាក់ដើម្បីបញ្ចប់ការកាប់សម្លាប់នៅក្នុងប្រទេសភូមាយើងឃើញថាប្រទេសភូមាដែលបានបង្ខូចឈាមជារៀងរាល់ថ្ងៃគឺមិនមែនជារឿងមួយដែលជាសុបនិមិត្តទេគឺជារឿងជាក់ស្ដែងអញ្ចឹងយើងទាមទារឲ្យអង្គការសហប្រជាជាតិក្តីសហគមន៍អន្តរជាតិក្តីធ្វើសកម្មភាពមួយជាក់ស្ដែងឆ្លើយតបទៅនឹងទង្វើជាក់ស្ដែងដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសភូមាដែលមានការបង្ហូរឈាមសម្លាប់មនុស្សដោយផ្ទាល់ចំណុចនេះគឺយើងមិនអាចអង្គការសហប្រជាជាតិមិនអាចគ្រាន់តែធ្វើសេចក្តីថ្លែងការណ៍នោះទេត្រូវតែធ្វើសកម្មភាពមួយបញ្ឈប់ជាបន្ទាន់នៅទង្វើមនុស្សធម៌នៅក្នុងប្រទេសភូមាបាទអរគុណលោកទេមរមដែលបានផ្ដល់បទសម្ភាសន៍ដល់អេស៊ីសៃសម្រាប់ប្រទេសនេះហើយយើងនឹងតាមដានស្ថានភាពនេះជាបន្តទៀតតើវានឹងកើតទៅយ៉ាងណាបាទអរគុណជំរាបលាសិនបាទបាទជំរាបលាបងសូមសួរជំរាបលាអរគុណច្រើនបាទបាទបាទលោកលោកស្រីកញ្ញាជាទីមេត្រីព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដល់ខ្ញុំបាទសេកបណ្ឌិតសម្រាប់នៅថ្ងៃនេះចប់តែប៉ុណ្ណេះហើយសូមអញ្ជើញឲ្យលោកលោកស្រីរងចាំស្ដាប់នាទីវិទ្យការអ្នកស្ដាប់របស់អាស៊ីសេរីនៅពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានាទីវិទ្យការអ្នកស្ដាប់អាស៊ីសេរីវិទ្យការអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកកញ្ញាជាទីមេត្រីតាក់ទងនឹងស្ថានភាពជំងឺ Covid-19 យើងនឹងលើកយកមកពិភាក្សានៅជ្រុងមួយនៃការផ្ទុះឡើងជាថ្មីម្ដងហើយម្ដងទៀតនៅក្នុងប្រទេសកម្ពុជាដោយអ្នកខ្លាំមើលសង្គមសង្កេតឃើញថាប្រទេសកម្ពុជានៅក្នុងដំណាក់កាលនេះកំពុងតែញោមញីដោយវិបត្តិជំងឺ Covid-19 ខណៈដែលពិភពលោករកឃើញថ្នាំវ៉ាក់សាំងចាក់ការពារជាច្រើនប្រភេទក៏ប៉ុន្តែកម្ពុជាបែរជួបប្រទះការផ្ទុះឡើងនៃជំងឺនេះជាលើកទី3ដែលនាំឲ្យមានអ្នកឆ្លងចូលសហគមន៍ជាច្រើនទ្វេដងបើធៀបនឹងការឆ្លងលើកទី1និងការឆ្លងលើកទី2បាទករណីនេះធ្វើឲ្យសេដ្ឋកិច្ចប្រជាពលរដ្ឋកាន់តែធ្លាក់ដុនដាបគួរឲ្យព្រួយបារម្ភបាទស្របពីគ្នានេះដែរលោករដ្ឋមន្ត្រីហ៊ុនសែនដែលគេឲ្យងារថាជាបរិសុទ្ធសង្ហាដើរបច្ចាស់ទឹះហាក់មិនសូវជាគិតគូរលើបញ្ហាសេដ្ឋកិច្ចជាតិនិងបញ្ហាក្រពះអត់ឃ្លានរបស់ប្រជាពលរដ្ឋ
ដែលកំពុងជួបទុក្ខលំបាកនៅក្នុងពេលសប្តាហ៍នេះទេក៏ប៉ុន្តែលោកបាយជាជំរុញឲ្យមានការចេញច្បាប់ធ្វើសេចក្តីព្រាងច្បាប់ថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធនឹងការហាមប្រាមមិនឲ្យប្រជាពលរដ្ឋចល័តចូលក្រុងជួបជុំគ្នាដាក់កំហិតដាក់ទោសទណ្ឌធ្ងន់ធ្ងរទៅលើអ្នកដែលត្រូវគេចចេញពីមណ្ឌលចតលស័កអីជាដើមដោយសម្អាងថាការធ្វើច្បាប់ថ្មីថែមទៀតនេះបន្ទាប់ពីច្បាប់ដាក់ប្រទេសក្នុងគ្រាមានអាសន្ននោះគឺដើម្បីបង្ការការរីករាលដាលឆ្លងជំងឺ Covid-19 ចូលទៅក្នុងសហគមន៍និងការរីសាយភីនៅក្នុងប្រតិកម្មជានៃការឆ្លងជំងឺសាហាវផ្សេងៗទៀតបាទតើបញ្ហានេះជាវិបត្តិសកលជាការធ្វើប្រហែសរបស់អាជ្ញាធរមានសមត្ថកិច្ចឬក៏ជាចេតនានយោបាយណាមួយរបស់បកការអំណាចរបស់រដ្ឋាភិបាលរបបលោកហ៊ុនសែនបាទដើម្បីឆ្លើយតបនឹងសំណួរនេះយើងនៅរាត្រីនេះយើងមានវាគ្មិនមួយព្រះអង្គគឺប្រជាគុណបុត្របន្ទែងដែលជាស្ថាបនិកបណ្ដាញប្រសងឯករាជ្យដើម្បីយុទ្ធសាស្ត្រសង្គមព្រះអង្គនឹងនិមន្តមកបកស្រាយជុំវិញបញ្ហាអត្តនេះតើវាឆ្លុះបញ្ចាំងឲ្យឃើញទស្សនវិជ្ជាស្ដែងនៅយ៉ាងម៉េចហើយឬខ្លះដែលថិតពីក្រោយឆាកនៃការផ្ទុះឡើងនៃជំងឺ Covid-19 នៅក្នុងដំណាក់កាលទី3នេះឥឡូវនេះខ្ញុំបានភ្ជាប់ប្រព័ន្ធ Skype ជាមួយប្រជាគុណបុត្របន្ទែងហើយឥឡូវខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះអង្គពីចម្ងាយទៅអូយតាមយោទេបណ្ឌិតនិងថាការេពីរូបរូបនឹងទូមអ្នកតាមដានស្ដាប់តែកណ្ដាប្រជាជនដូចខ្ញុំកណ្ដាបានលើកឡើងខាងដើមនេះបន្តិចមិញអញ្ចឹងថាស្ថានភាពពិភពលោកហាក់បីដូចជាធ្វើដំណើរបានធូរស្រាលហើយដោយមានវ៉ាក់សាំងមានអីច្រើនអញ្ចឹងក៏ប៉ុន្តែកម្ពុជានឹងមើលទៅហាក់បីដូចជាដុនដាបទៅដុនដាបទៅទៅវិញវ៉ាក់សាំងក៏បានទទួលពីចិនមកដែរបាទសាំងបានទួលពីអង់គ្លេសដែរក៏ប៉ុន្តែអាការផ្ទុះឡើងជំងឺនៅចូលសហគមន៍នោះកាន់តែច្រើនទៅវិញដោយមានករណីផ្សេងផ្សេងជាច្រើនពាក់ព័ន្ធមានការអ្នករត់ចេញពីមណ្ឌលចតលស័កបកចម្លងតាំងពីគ្រប់មជ្ឈដ្ឋានអីទាំងអស់បញ្ហាទាំងនេះខ្ញុំកណ្ដាចង់ទូលសួរប្រជាជនថាជាការកើតឡើងជាវិបត្តិសកលជាការធ្វើប្រហែសរបស់សមត្ថកិច្ចអាជ្ញាធរមានសមត្ថកិច្ចកម្មជាតិដែលមិនបានយកចិត្តទុកដាក់ឬនឹងបានមកចត់ឬមួយក៏មានរឿងអីពីក្រោយឆាកនៅការផ្ទុះឡើងចុងក្រោយនៃជំងឺ Covid-19 នៅកម្ពុជានៅពេលនេះសូមរដ្ឋមន្ត្រីនិមន្តទៀតអូយនឹងពុកបើយើងពិនិត្យមើលរោគ Covid-19 នេះវាជារោគរាតត្បាតជាសកលប្រកបណាស់វាជារោគសកលគណៈក៏ប៉ុន្តែការឆ្លងដល់កម្ពុជានេះក្នុងពេលដែលកំពុងតែផ្ទុះពិភពលោកធ្វើការទប់ស្កាត់យ៉ាងយកចិត្តទុកដាក់កម្ពុជាអត់មានទេហើយមិនត្រឹមតែអត់មាននាយករដ្ឋមន្ត្រីទទួលនាវាវេស្តឺដាំហើយនាយករដ្ឋមន្ត្រីក៏ធ្លាប់ប្រើភាសាគួរឲ្យខ្មាស់ដល់ថ្ងៃនេះដែរទើបតាសេះដុសស្នែង31កុម្ភៈបានមានរូបហ្នឹងឥឡូវវាមានរូបមកពីណាបំទឿនដល់31កុម្ភៈផង30កុម្ភៈម្កាលនេះវាតាមភី8ហ្នឹងអាត្មាឃើញឆ្នាំនេះនឹងវាតាមតាម28វាទៅដល់31ភាគទេអានឹងទៅដល់ស្ថាបនិក31ភាគហ្នឹងទៅសុំទូពលរដ្ឋបានយើងទទួលយកថានឹងវាជារូបរៀបតបជាសកលបើអត់ទិនទទួលយកផងឯងបង្កើតព្រឹត្តិការណ៍ទៅអីអានឹងប៉ុន្តែសុំបកស្រាយឲ្យដាច់ថាគណៈរូប COVID-19 នេះគឺរូបរៀបតបជាសកលដែលគេព្រួយបារម្ភរហូតដល់អង្គការសហវិជាតិបានចេញសេចក្តីថ្លែងការណ៍ថាពិភពលោកនឹងមិនងាយមានលទ្ធភាពវិលទៅរកភាពដើមវិញទេបើទុកណាវ៉ាក់សាំងកូវីដ -19 នេះបានចាក់នៅតាមប្រទេសខ្លះហើយក៏ដោយបើគម្លាតរវាងប្រទេសនេះមានលទ្ធភាពចាក់និងអត់មានលទ្ធភាពចាក់នឹងនៅតែមិនអាចរៀបចំបានដដែលវានៅតែជាឧបសគ្គហើយបញ្ហាធំដែលអង្គការសហប្រជាជាតិបានលើកឡើងថាវិបត្តិកូវីដ -19 នេះគឺវារុញអោយសេដ្ឋកិច្ចពិភពលោកដំក្បាលចុះទោះជាមិនហ៊ានប្រកាសថាជាវិបត្តិសេដ្ឋកិច្ចពិភពលោកក៏ដោយក៏វិបត្តិសេដ្ឋកិច្ចនិងទីផ្សារការងារនោះវាបានជួបរួចបាត់ទៅហើយក្រឡេកមកមើលខាងសង្គមកម្ពុជានេះវិញថាមានការសោកស្ដាយពីរចំណុចចំណុចទី1ក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នាំគ្នាទៅខឹងតែជាមួយនឹងសន្តិសុខម្នាក់ដែលប្រលែងចិនឲ្យដល់ចេញខាងក្រៅប៉ុន្តែយើងភ្លេចថាអ្នកណាឲ្យអុយចិនចូលមកហ្នឹងមកគឺយើងមិនខឹងអ្នកអុយចិនចូលមកណាយើងភ្លេចអញ្ញាធោដែលមានអំពើពុករលួយជាប្រក្រតីនៅក្នុងសង្គមកម្ពុជារឿងអំពើពុករលួយមិនជារឿងថ្មីទេតែបើនៅសង្គមដទៃបើលឺករណីអំពើពុករលួយមួយឬពីរគេ
គេរំភើបគេរន្ធត់ចិត្តគេញឹកញើគេភ័យគេតក់ស្លុតប៉ុន្តែសង្គមកម្ពុជារឿងពុករលួយហុចលួយឲ្យអាជ្ញាធររឿងប្រកដីឧទាហរណ៍អ្នកជិះម៉ូតូបុកវ៉ាវខុសច្បាប់បញ្ជាចរាចរណ៍ដកលួយវាកប៉ោហុចអុយទៅស្ងាត់ព្រីអញ្ចឹងរឿងសង្គមកម្ពុជាពុករលួយមិនមែនជារឿងថ្មីវាជារឿងសឹមសម្រាប់ប្រជាពលរដ្ឋកម្ពុជាទៅហើយហើយមិនមែនត្រឹមតែពុករលួយតាមដងផ្លូវទេពុករលួយនៅក្នុងសាលាក្រុងពុករលួយនៅក្នុងសាលាស្រុកសាលាខេត្តពីប្រជាពលរដ្ឋធ្វើដំណើរទៅជួបគឺដឹងថាបងសេវាគោះគោះយកសេវាអញ្ចឹងបើយើងក្រឡេកមើលអ្នកដឹកនាំកម្ពុជាវិញគោះក្នុងការបង្កើតព្រឹត្តិការណ៍មកភីកុម្ភៈ2021នេះគឺជាព្រឹត្តិការណ៍គោះយើងអាចទាញទិលហីក3ដើម្បីយកមកឆ្លុះបញ្ចាំងណាប៉ុន្តែមុននឹងដល់អាក្លេនឹងថ្មចង់បញ្ជាក់ថាសោកស្ដាយទី1រឿងការខឹងមនុស្សខុសតខឹងសន្តិសុខដែលគ្នាប្រព្រឹត្តអំពើពុករលួយជាមួយនឹងរបបក្រុងភ្នំពេញយើងខឹងតែមនុស្សម្នាក់ចោះអញ្ញាធម៌ខ្លួនឯងដែលហ៊ុនសែនបញ្ជាឲ្យហ៊ុនម៉ាណែតធ្វើជាមានបញ្ជាការគ្រប់គ្រងកូវីដ19មិនមិនខឹងហ៊ុនម៉ាណែតមានសមត្ថភាពប៉ុណ្ណាដែលធ្វើឲ្យជាម្នាក់លិចរត់ចេញពីបណ្ដុលចាត់តលៃស័កដើរចម្លងដល់ប្រជាពលរដ្ឋកម្ពុជាមិនអត់ខឹងនេះយើងសង្គមយើងនាំគ្នារៀនខឹងតែរបស់ខុសណាដល់ព្រះអាទិត្យក្តៅខ្លាំងនាំគ្នាជាព្រះអាទិត្យអត់គិតជាអ្នកកាព្រីឃើញដល់ពេលមានទឹកចំនួនអត់គិតមើលពីអ្នកលុបបង់ទៅជាទេវតាថាភ្លៀងមិនចេះមើលសង្គមយើងជាខុសទេណាមិនអត់ទេអ្នកជាព្រះអាទិត្យមិនអត់ទេអ្នកជាព្រះភិរុនជាព្រះភិរុនជាភ្លៀងជាអីណាហើយដល់ឥឡូវនេះយើងឃើញអញ្ចឹងហើយទេអញ្ចឹងបើដរាបណាយើងអប់រំប្រជាពលរដ្ឋខ្មែរនៅតែអប់រំខុសពញ្ញុលខុសសង្គមនេះនៅតែនឹងគ្នាដើរខុសអញ្ចឹងអ្នកដែលបង្កើតកូវីដបង្កើតព្រឹត្តិការណ៍ដោះស្រាយបញ្ហាផ្ទេមរតកនយោបាយឲ្យផ្ទៃក្នុងគ្រួសារនិងផ្ទៃក្នុងបកយើងអត់ជាមកជាអ្នកទួនខ្សោយដែលគ្នាក្រឹមតែរੂរបស់អញ្ចឹងក៏ពីគីធ្វើអំពើពុកលួយបានគ្រប់គ្នាហើយគឹបជូនគីលេងចិនមកដល់កម្ពុជាហើយធ្វើគេទៅទៅជាតូអាហ្នឹងទៅជាអាហ្នឹងលមុំដកចិត្តជប់ជាអ្នកលេងចិនហ្នឹងហើយហ្នឹងជាជាសោកស្ដាយទី2របស់អាត្មាគណៈគុណចាស់គណៈសុំកាត់ប្រគុណចាស់ត្រង់ទៅនេះបន្តិចអាការដែលទម្លាប់ដាក់ទោសឬមួយក៏ទម្លាក់កំហុសឲ្យអ្នកទទួលក៏ត្រូវថ្នាក់ក្រោមនេះបើលោកអ្នកស្ដាប់តាមដានកន្លងមកហ្នឹងហាក់បើដូចជាបញ្ហានេះខ្លាចចង់ខ្លាចទៅជាវប្បធម៌ទៅហើយដូចជាករណីច្រើនហ្នឹងករណីកោះពេជ្រកើតឡើងហ្នឹងបន្ទុះទៅអាញាធោថ្នាក់ក្រោមអញ្ចឹងទៅដែលកំអ្នកទទួលក៏ត្រូវកំពូលម្ចាស់ដើមនៅរឿងរ៉ាវម្ចាស់ទីតាំងដែលបង្កឲ្យមានបញ្ហាហ្នឹងមិនឃើញមានការទទួលទូសទួលអីទេហើយការបាក់រលំអគារនៅខេត្តប្រសិទ្ធនោះនៅខេត្តកែបជាដើមទៅបន្ទុះកម្មកសំណង់ទៅមានការសំណង់បន្ទុះទៅឯណាផ្សេងប៉ុន្តែម្ចាស់គម្រោងម្ចាស់អាញាធោអ្នកគ្រប់គ្រងដែនដីហាក់មិនទទួលបានការផ្ដន់ទោសឬមួយក៏ធ្វើឲ្យទទួលខុសត្រូវក្នុងចំណែកណាមួយទេបញ្ហានេះវាយ៉ាងម៉េចដែរគុណចាស់អប់រំខុសសង្គមយើងអប់រំខុសឲ្យមនុស្សលែងទទួលខុសត្រូវលើសច្ចភាពស្អីដែលកើតឡើងចំពោះមុខអត់ប្រឹងដោះទេបើមនុស្សឈឺអត់ប្រឹងវិនិច្ឆ័យរុញ្ញាទេទៅរកគ្រូចាក់ទឹកសង្គមយើងនាំគ្នាអប់រំខុសយើងណាអាអប់រំខុសនឹងងាយកែណាក្បាលមនុស្សវាដុះស្លែនឹងអាការយល់ខុសនោះណាបានស្មានថាសង្គមមួយនេះដែលត្រូវធ្វើជាងគេគឺអប់រំត្រូវមិនមានន័យថាក្នុងសង្គមកម្ពុជាអត់សកលវិទ្យាល័យទេប្រទេសមួយមានប្រជាពលរដ្ឋ16លាននាក់សកលវិទ្យាល័យជាង100សាលាអនុវិទ្យាល័យគ្រប់ឃុំវិទ្យាល័យគ្រប់ស្រុកហើយស្រុកខ្លះមានវិទ្យាល័យដល់ទៅ2ទៀតនោះវាមិនស័ក្តិសមថានឹងអប់រំខុសជាងនេះក៏ប៉ុន្តែអានឹងប្រព័ន្ធអប់រំនឹងក៏រៀបចំខុសអារិញនៅក្នុងការអប់រំសង្គមអប់រំខុសធ្វើឲ្យមនុស្សចេះតែដាក់បន្ទុកទៅលើតែអ្នកទួនខ្សោយណាដាក់បន្ទុកទៅលើរបស់ដែលយើងប៉ះមិនបានឧទាហរណ៍ដូចជាព្រះអាទិត្យក្តៅខ្លាំងជាទេវតាជាព្រះអាទិត្យភ្លៀងខ្លាំងទៅជាភ្លៀងជាព្រះភិរុនប៉ុន្តែអ្នកដែលណែបង្កបញ្ហាឲ្យវាអាកាសធាតុប្រែប្រួលអត់ជាហ្នឹងអញ្ចឹងយើងត្រូវដូរចរិតលេងនឹងមួយស្លេះរឿងនេះប៉ុណ្ណេះណាសង្គមកម្ពុជាគឺយើងដើរតាមរបត់មួយអ្នកធំមិនចេះខុសណាអ្នកធំមិនចេះខុសមិនមែនត្រឹមតែអ្នកធំក្នុងការដឹកនាំប្រទេសឯងអ្នកធំក្នុងគ្រួសារមេអ៊ំនោះអត់ចេះកូនដែរមេអ៊ំ forever មេដល់ពីកូនវាមិនតាមកលងធឿជីមានសູ້ខ្លួនឯងថាបានធ្វើជាអ៊ំល្អមេល្អម្ណងឯនោះអត់ទាន់ធ្វើផងហ្នឹងតែមកទៅជីអាកូននោះទៅអីព្រះកូននោះឈាមខ្លួនឯងឯង
កណាមិនកុំទៀតថាយីអញអោអោចូលម៉ាស៊ីនយ៉ាងធ្វើកូនបានល្អគូតែជឿទៀតនេះជាគុណម្ចាស់ជាបរិបទសង្គមមួយដែលចេះតែកើតមានជាបន្តបន្តដោយគុណម្ចាស់មានថារិកាថាវាសំខាន់បំផុតគឺការពាក់ព័ន្ធនឹងការអប់រំឥឡូវនេះដោយសារតែពេលវេលាកណាចង់បកទៅប្រធានតបដើមបន្តិចវិញការផ្ទុះជំងឺ Covid-19 អំបញ្ញមានគុណម្ចាស់មានថារិកាថាព្រឹត្តិការណ៍20កុម្ភៈនេះគឺជាការបង្កើតឡើងស្អីទៅដែលគុំចាស់អាចមានថារដ្ឋាភិបាលថាជាការបង្កើតឡើងនោះទៀតមានទិដ្ឋភាពបីត្រូវមើលសម្លឹងណាបើសិនជាមើលមកទ្រូថាអាត្មានេះលោកសង្ឃនិយាយកម្មពិតប៉ុន្តែយើងមើលព្រឹត្តិការណ៍ទី1ដំបូងដែរគឺបង្កើតការរីករាលដាល COVID ថាបានឆ្លងចូលដល់សហគមន៍ហើយនៅពេលនោះធ្លាយចលេងនយោបាយរដ្ឋត្រីសែនមួយណាមានធ្លាយទេមានចេតនាបង្ហាញអាសលេងអស់ហ្នឹងអោយពជាពរុសស្ដាប់ចុះឡើងក៏នឹមគ្នារៀងគីថាវិការពីសរុបសពរសជនមានអុញ្ញាជាដើមឥឡូវនេះប្រាក់11លានជាងនោះដែលរៀងបានពីពួកអុញ្ញាពីពជាពរុសខ្មែរពីមន្ត្រីរាជការអ្នកខ្លះកាត់ប្រាក់ខែ 7,000 អីផងហ្នឹងយកទៅណាមិនក៏មិនទិញវាក់សាំងចាក់ឲ្យទឿនមកអាហ្នឹងព្រឹត្តិការទី1ព្រឹត្តិការទី2ហ៊ុនសែនព្យាយាមបកស្រាយតាមអ្នកកសែតមួយសប្តាហ៍មុនទទួលវ៉ាក់សាំង Sinopharm ណាកណ្ដាថាវ៉ាក់សាំងដែលនឹងបានគឺអាចបានតាមច្រកផ្សេងផ្សេងហើយកម្ពុជានឹងទទួលយកវ៉ាក់សាំងតាមច្រកCovax ប៉ុន្តែដល់ចុងក្រោយគីក្រអយពេកហ៊ុនសែនចាប់ដើមទទួលយកវ៉ាក់សាំង Sinopharm ដោយមិនគិតពីលក្ខខណ្ឌណាបង្កើតព្រឹត្តិការណ៍នោះរួចហ៊ុនសែនទទួលយកវ៉ាក់សាំង Sinopharm ហើយបង្ខំឲ្យមនុស្សចាក់ហ៊ុនសែនប្រើភាសាទី1ថាគាត់នឹងចាក់វ៉ាក់សាំងដែលបានមកដល់កម្ពុជាស្រាប់តែពេលវ៉ាក់សាំងមកដល់កម្ពុជាហ៊ុនសែនថាអ្នកអាយុ68ចាក់អត់បានទេចុះគាត់ភ្លេចពាក្យសន្យាថាបើមកដល់គាត់ចាក់ឲ្យប្រជាពលរដ្ឋមើលគាត់នឹងដឹកដៃមន្ត្រីរបស់គាត់គ្រូសាស្ត្ររបស់គាត់ទៅចាក់ឲ្យប្រជាពលរដ្ឋខ្មែរមើលដល់ពេលវ៉ាក់សាំង Sinopharm នឹងមកដល់គាត់ដូរថាអាយុ68ចាក់អត់បានឃើញគាត់ក្រឡៃបុគ្គលនេះបុគ្គលក្រឡៃវាអត់មានការពុតអីទេអញ្ចឹងនេះជាព្រឹត្តិការណ៍ទី2ដែលហ៊ុនសែនចាប់ផ្ដើមបង្កើតព្រឹត្តិការណ៍នឹងថាបើសិនជាអង្គការសុខភាពមិនជួយបើពិភពលោកមិនជួយកម្ពុជាទោះជា Sinopharm វ៉ាក់សាំង Sinopharm ហ្នឹងមានហានិភ័យដែលនាយករដ្ឋមន្ត្រីអង់គ្លេសហើយនិងប្រធាននាយកទឹកដីបារាំងបានបង្ហាញថាវាមានហានិភ័យខ្ពស់ក៏ហ៊ុនសែននៅតែបង្ខំចិត្តចាក់ឲ្យប្រជាពលរដ្ឋហើយនៅពេលដែលចាក់វ៉ាក់សាំងឲ្យមន្ត្រីរាជការជាពិសេសគ្រូពេទ្យម្នាក់នៅក្នុងខេត្តសៀមរាបគ្រូពេទ្យម្នាក់នៅក្នុងខេត្តសៀមរាបនោះចាក់វ៉ាក់សាំងថានេះមានលក្ខខណ្ឌដែលមានបញ្ហាបេះដូងមានបញ្ហារូបជំងឺរ៉ាំរ៉ៃអត់ចាក់ចុះមិនបានទៅចាក់ឲ្យវិជ្ជាបណ្ឌិតល្អនៅក្នុងខេត្តសៀមរាបនៅភូមិស្ទឹងថ្មីហ្នឹងដឹងថាគាត់មានបញ្ហាបេះដូងមិនបានទៅចាក់ឲ្យគាត់ស្លាប់អញ្ចឹងណាស្លាប់មួយនៅក្នុងខេត្តសៀមរាបហ្នឹងជាកំហុសរបស់អ្នកណាជាកំហុសរបស់អ្នកបង្ខំឲ្យចាក់បើសិនជាវ៉ាក់សាំង Sinopharm នឹងវាប្រកាសជាមានប្រសិទ្ធភាពហើយមានទំនុកចិត្តទី1អត់បាក់លួងពលរដ្ឋឯពោះគីរងចាំចាក់ទី1ណាកណ្ដាទី2មិនចាំពិបាកមានអបនាយករដ្ឋមន្ត្រីពាក្យផ្កាយលើស្មាទៅឈោះមើលអ្នកចាក់វ៉ាក់សាំងទេណាវាខុសទំនោរក្រំតែរឿងសម្បត្តិចាក់វ៉ាក់សាំងការពារជីវិតអ្នកណាមួយដែលអត់ស្រឡាញ់ជីវិតមិនបានចាំពាក្យផ្កាយទី3ទៅឈោះការពារដោយគិនរៀមកង្ហែងណាស់ហើយអញ្ចឹងវាអត់ត្រូវទំនោរអញ្ចឹងមានន័យថាអ្វីដែលហ៊ុនសែនធ្វើគឺចង់បានវ៉ាក់សាំងផ្លូវការក្រោយពីក្រុមហ៊ុនសែនរៀបចំព្រឹត្តិការណ៍ចាក់វ៉ាក់សាំងមានអ្នកពាក្យផ្កាយចង់ភ្លឺនោះណានៅស្រុកខ្មែរនេះចង់ណែព្រះអាទិត្យអត់រះ2ខែក៏ភ្លឺដែរព្រោះផ្កាយច្រើនណាវាផ្កាយភ្លឺពីលោកព្រះអាទិត្យណាបងអញ្ចឹងយើងមើលឃើញថារបត់នឹងគឺហ៊ុនសែនចង់គោះទី1គោះថាអ្នកណាខ្លះដែលមិនជួយខ្ញុំឥឡូវឃើញបានវ៉ាក់សាំងមកពីវ៉ាក់សាំងអូស្ត្រាលីតាមរយៈជំនួយប្រទេសអង់គ្លេសអីជាដើមហើយសុំឥណ្ឌាសុំវ៉ាក់សាំងមកពីឥណ្ឌាអញ្ចឹងអាទាំងអស់ហ្នឹងហ៊ុនសែនធ្វើដើម្បីរកវ៉ាក់សាំងទី3យើងមើលឃើញព្រឹត្តិការណ៍ហ៊ុនសែនបានរៀបចំឲ្យមានការផ្លោះផ្លួយជនរត់ចេញពីមណ្ឌលចាត់តល័យសាក់ហើយហ៊ុនសែនបើសិនជាជាមួយនឹងកម្មកមកពីច្រកព្រំដែនប្រទេសថៃចូលកម្ពុជាគ្រាន់តែអធិការស្រុកនៅក្នុងខេត្តបាត់ដំបងធ្វើឲ្យកម្មកឲ្យពលករខ្មែរចំណាក់ស្រុកចេញផុតពីមណ្ឌលចាត់តល័យសាក់ដកតំណែងចូលនៅខេត្តបាត់ដំបងដកតំណែងចូល
ចុះឥឡូវអ្នកណាធ្វើខុសឆ្គងក្នុងក្រុងភ្នំពេញមិនមិនដកអភិបាលក្រុងភ្នំពេញចោលមិនមិនដកស្នងការក្រុងភ្នំពេញចោលមិនមិនដកហ៊ុនម៉ាណែតដែលធ្វើជាមេបញ្ជាការគ្រប់គ្រងបញ្ហា COVID-19 នឹងមិនមិនដកចោលមិនបានមកនំគ្នាខំប្រឹងបង្កើតមណ្ឌលចាត់តល័យស័កបន្ថែមហើយយល់លេសថាមណ្ឌលចាត់តល័យស័កព្រេចភ្នៅនឹងវាមិនស័កសមជាកន្លែងជាបាលព្រោះមនុស្សចូលទៅដល់កន្លែងនោះវាឈឺថែមអានឹងអានឹងហើយព្រឹត្តិការណ៍ទី3ដែលអាត្មាថាវាជាព្រឹត្តិការណ៍គោះសុំវាក់សាំងហ្នឹងចំណុចទី1ចំណុចទី2ហ៊ុនសែនបានដឹងថាអញ្ញានៅក្នុងព្រះរាជាណាចក្រកម្ពុជាខុសឥឡូវនេះបើសិនជានៅមានអញ្ញាមានលុយអំពាវនាវទៀតដែរប៉ុន្តែវាខុសហើយរហូតដល់ចែកខេតគ្នាណាថាអឺភៀបឯងយកយកព្រះវិហារមួយទៅកាប់ភ្លីអបណៈក៏កាប់ទៅភៀបឯងបានបណ្ណាចែកមកគ្រូសាយើងឯងជាគ្រូសាយើងផងព្រោះយើងជាប់ដៃហើយសេដ្ឋកិច្ចដកសូន្យណាអានឹងធៀបគុណចាស់កណាឆ្លៀតក្នុងពេលនេះដែរកណាបានឃើញរបាយការណ៍មួយហ្នឹងរបាយការណ៍មួយចម្រុងទៀតពីរដ្ឋាភិបាលវិញដែលពាក់ព័ន្ធនឹងគុណម្ចាស់មានថ្លែងការថារដ្ឋាភិបាលហាក់ដូចកំពុងខ្វះលុយព្រង្គាគោបង្កើតប្រតិការនេះបង្កើតការប្រតិការនោះដើម្បីជៀងគោលុយចូលក្នុងកប៉ាល់ចូលដើម្បីដោះស្រាយបញ្ហាផ្សេងៗក៏ប៉ុន្តែពីរដ្ឋតកគួយខាងក្រសួងគួយនោះវិញបានបង្ហាញរបាយការណ៍វិញថ្មីថ្មីនេះថាក្នុងឆ្នាំ2020កន្លងមកនេះប្រមូលពន្ធបានលើសផែនការកំណត់ទៀតនោះបានលើសរហូតដល់ទៅ100លានជា100លានដុល្លារណាទៀតតាមរយៈការប្រមូលពន្ធនេះតាមការរបាយការណ៍តាមរបាយការណ៍របស់គយនេះដូចជាមិនសមតំណងជារដ្ឋាភិបាលនឹងខ្វះលុយរហូតដល់ដើរគៀងគោពីអង្គញាឬមួយក៏គោះលិចគោះកើតដើម្បីបានលុយមកបន្តចរន្តនយោបាយបន្តចរន្តសេដ្ឋកិច្ចដែលកំពុងតែដុនដាបនៅពេលនេះនោះទេគុំចាស់ចំណុចនេះមានពាក់ព័ន្ធយ៉ាងម៉េចដែរសូមរត់ទៅនេះវាពាក់ព័ន្ធនឹងដើរពេញច្រាស់ទឹះវាអត់មានអីផ្សេងក្រៅពីដើរពេញច្រាស់ទឹះទេដែលថាប្រមូលសេដ្ឋកិច្ចបានវាត្រូវតែដំណើរការវិស័យការងារនឹងដើរព្រមគ្នាឥឡូវសន្តាគារបတ်រៀបពឿនសន្តាគារប្រាក់បានពីណាមកភ្ញៀវទេសចរត្រៀបស្ពាយលុយទៅលេងកម្ពុជាមួយឆ្នាំ4លានទៅ4លានកន្លះឥឡូវរមួយមិនបានប្រាក់បានពីណាមកណាទីផ្សារដែលបង្កើតការងារឲ្យប្រជាពលរដ្ឋនៅក្នុងវិស័យវិជ្ជាភឿនប្រកាសបတ်ចនឲ្យកម្មករបានប្រាក់ខែពាក្យកណ្ដាលនេះប្រាក់ខែដែលខ្លួនធ្លាប់មានជាង100ដុល្លារបានប្រាក់ពួនពីណាមកប្រាក់ពួនដែលគេប្រកាសថាបានកើនណាគឺកើននៅពីប្រាក់ដែលទុច្ចរិតប្រាក់រីពីសប្បុរសជនយកទៅដាក់ចូលជាប្រាក់ពួនប្រាក់ដែលចិនយកមកលាងក្នុងលុយកខ្វក់ដែលលោកសរខេងឧបនាយករដ្ឋមន្ត្រីធ្លាប់និយាយថាកម្ពុជាអាចជួបបញ្ហានឹងការលាងលុយកខ្វក់ហើយច្រកដែលចិនគេយកមកលាងលុយកខ្វក់គេលាងតាមមនុស្សជំនិតរបស់គេតាមប្រពន្ធធនាគាររបស់គេគេមានធនាគារ3យ៉ាងតិចដែលគេត្រូវការលាងលុយក៏ដែលគេអាចលាងលុយក៏ខ្វក់បានមានត្រូវការដែរធនាគារហុំទី1អ្នកបោះទុនចិញ្ចឹមគ្រួសារហ៊ុនសែនធំជាងគេគឺពុងគេសែធនាគារកាណាឌីយ៉ាអត់មានសំណួរដាក់ចិនដាក់ប្រមាណដាក់លុយយ៉ាងណាក៏គេអត់ស៊ូដែរណាគេធ្វើជាប្រក្រតីណាហើយធនាគារមួយទៀតដែលគេរៀបចំធ្វើការជាមួយនឹងខ្សែស្រឡាយរបស់ចិនដូចនឹងពុងគេសែដែរនោះគឺជីបមុខលុយដាក់មុខប្រមាណដែរបងធនាគារទី3របស់គេគឺធនាគារកុកអានណាទាំងអស់ហ្នឹងកុកអានបែងស្អីស្អីទាំងអស់ហ្នឹងគឺគេជាប្រពន្ធដែលបង្ហូរលុយពីស្រុកចិនមកបង្ហូរយកមកលៀងអាហ្នឹងហើយគេបញ្ចេញចរន្តទៅលៀងជាមួយនឹងវិស័យអចលនទ្រព្យដែលគេបង្កើតជាព្រឹត្តិការណ៍មើលទៅឲ្យឃើញថាទីផ្សារអចលនទ្រព្យនៅដំណើរការនៅក្នុងព្រឹត្តិការណ៍ចក្រកម្មជាតិអ្នកណាមានលុយទិញនិយាយមើលគណៈឃើញតែអ្នកធ្វើអត់មានអ្នកទិញចុះបកវិស័យអចលនទ្រព្យដែលជារលកសេដ្ឋកិច្ចកម្ពុជាខ្ពស់បំផុតវាអត់ដើរផងបានពួនពីណាស្របពេលតែមួយធនាគារពិភពលោកនិងស្ថាប័នមីក្រូហិរញ្ញវត្ថុអន្តរជាតិ IMF បានរកឃើញថាសេដ្ឋកិច្ចកម្ពុជាធ្លាក់ 0.9% គណៈចុះបានលុយកើនពួនពីណាមកលុយកើនពួនបានពីលុយកខ្វក់ដែលថ្មរឿងខាងដើមមិញបានពីរុយលីគ្នាយកតដាក់ក្នុងនោះបានពីលុយពួកមន្ត្រីទាំងអស់ដែលបានផលពីហ៊ុនសែននាំគ្នាយកលុយនោះទៅដាក់សេដ្ឋកិច្ចវាបានពួនវាកើនវាទាល់តែមុខរបរប្រជាពលរដ្ឋនឹងដើរឧទាហរណ៍ថាវិស័យសន្តិការមួយ
សន្តាគារ720សន្តាគារនៅក្នុងខេត្តសៀមរាបបិទរោគញៀវដេកមួយអត់បានណាហើយប្រជាពលរដ្ឋដែលលេងក្នុងស្រុកអត់មានបងពួនទេប្រជាពលរដ្ឋដែលលេងក្នុងស្រុកបានផលតែ2ទេបានគុណម្ចាស់ហ្នឹងហើយយឺតនឹងតាមដានមើលព្រឹត្តិការណ៍មើលហេតុការណ៍នេះតទៅទៀតឥឡូវនេះដោយសារតែពេលវេលាខណ្ឌកាន់តែខិតជ្រោលមកដល់ហើយយើងនៅសល់ប្រហែលជា4នាទីទេខ្ញុំកណាចង់ទុកឱកាសដល់លោកអ្នកស្ដាប់អាចដាក់ជាសំណួរអីបានតែពឹកខ្ញុំកណាមានសំណួរច្រើនទៀតក៏ប៉ុន្តែមុននឹងចូលដល់អ្នកស្ដាប់ខ្ញុំកណាចង់ដាក់សំណួរខ្លីមួយបើសិនជាមានអ្នកស្ដាប់បានដាក់ទូរស័ព្ទចូលមកយើងខ្ញុំនឹងស្វាគមន៍ជាចុងក្រោយដើម្បីបានផ្ដល់ប្រគំសំណួរទៅគុណម្ចាស់ឥឡូវនេះចង់ឲ្យប្រគំម្ចាស់កលើកមើលបញ្ហាខ្លីមួយដោយសារតែបញ្ហាមានមនុស្សរត់ចេញពីមណ្ឌលចតលស័កហ្នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបខំមែនទែនធ្វើច្បាប់ហាមឲ្យជាប្រតិឆ្លាត់ចូលក្រុងហាមដាក់ទោសធំធ្ងន់ធ្ងន់មែនទែនតើបញ្ហានេះហើយកម្ពុជាក៏ធ្លាប់ប្រកាសច្បាប់ហើយថ្មីមួយដែរតាក់ទងនឹងដាក់ប្រទេសក្នុងព្រឹត្តិអសន្នតែអត់ប្រើដែរព្យាយាមប្រកាសច្បាប់មួយទៀតតើបញ្ហានេះជាការខ្លាចឆ្លងរាលដាលជំងឺងើបតវ៉ាពីភូមិឬមួយក៏ក្នុងចេតនាណាមួយដែរក្នុងការបង្កើតច្បាប់ថ្មីនៅចុងក្រោយនេះគុំចា៎នៅការបង្កើតច្បាប់បន្ថែមនេះវាគ្រាន់តែជាវិធីសាស្ត្រនៃការរៀបចំផ្ទេរអំណាចមរតកនយោបាយពីឪពុកទៅកូនប៉ុន្តែអត់ទៅដល់តែម្ដងទេគេធ្វើតាមអ្នកដែលមានសមានិច្ចិតជួយជ្រោមជ្រែងកូនរបស់គេអញ្ចឹងមនុស្សដែលហ៊ុនសែនរៀបចំក្រឡាពិចារណាសម្រាប់ការពង្រែងស្ថានភាពនយោបាយមាន3អ្នកសម័យហ្នឹងអ្នកដែលត្រូវទទួលហ៊ុនសែនប្រកាសខ្លួនឯងគឺអ៊ុនពុនមនីរៈជាអ្នកដែលចាប់ផ្ដើមរលួយជួយគ្រូសាហ៊ុនសែនតាំងពីរៀនចប់ពីទីក្រុងមូស្គូម៉ូហ្នឹងហើយអ៊ុនពុនមនីរិទ្ធនេះគេមានអេគីបរបស់គេល្អដែលពន្រើគ្រូសាហ៊ុនសែនយូរមកហើយមានទឹកពន្រើឥឡូវទេអញ្ចឹងអាចនឹងអ៊ុនពុនមនីរិទ្ធហ្នឹងធ្វើស្ពានឲ្យហ៊ុនម៉ាណែតដែលគេរៀបចំច្បាប់ថ្មីបន្ថែមហ្នឹងណាគឺដើម្បីបិទបាំងនៅពេលដែលហ៊ុនសែនចាប់ផ្ដើមប្រើមនុស្សខុសមុខងារគេចាប់ផ្ដើមប្រើហ៊ុនម៉ាណែតឲ្យខ្លាយទៅជាអ្នកគ្រប់គ្រងកូវីដឥឡូវទូនាទីរដ្ឋមន្ត្រីក្រសួងសុខាភិបាលលែងមាននេះពលកររដ្ឋមន្ត្រីទេដាក់កូនចៅខ្លួនឯងទាំងអស់នោះនេះហើយពេញច្រាស់ទឹះហ្នឹងអ្នកណាមិនដឹងពេញច្រាស់ទឹះស្ដាប់អាត្មាបកស្រាយឃើញពេញច្រាស់ទឹះនេះពេញច្រាស់គេឲ្យរដ្ឋមន្ត្រីសុខាភិបាលធ្វើការវិស័យសុខាភិបាលឯងដាក់កូនខ្លួនឯងកូនខ្លួនឯងចេះកេះកំភ្លើងចេះកេះកៃកំភ្លើងដោយទៅណាចេះកាន់សរាំងចាក់ឆ្នាំហ៎យល់ពីវិស័យសុខាភិបាលសាធារណៈហ៎បើវិស័យសុខាភិបាលសាធារណៈមិនយល់សរាំងមិនចេះកាន់ចេះតែគេកៃកំភ្លើងដោយទៅមិនបានមកកើតទៅជាមានវិជាការគ្រប់គ្រងកូវីដ19ពេញច្រាស់ទឹះមកគួយអស់សម្លេងរឿងអានឹងរឿងដែលហ៊ុនសែនពង្រែដានបង្កើតច្បាប់បន្ថែមដើម្បីធានាថានៅពេលដែលខ្លួនផ្ទេរអំណាចពីត្រកូលរបស់ខ្លួនពង្រែដានអុយមនុស្ស3នាក់មានអ៊ុនពុនមនីរិទ្ធហ្នឹងជាអ្នកខ្ចង់ផ្ដើមជាអ្នកជួយទទួលជំនួយតាមបានទទួលព័ត៌មានគឺផ្ញើសារពីគុតកាល័យហ៊ុនសែនមកថាឆ្នាំ2024និង25ក្រោយបោះឆ្នោតហើយហ៊ុនសែននឹងរៀបចំផែនការផ្ទេរអំណាចនោះទៅអុយអ្នកដែលទទួលមរតកសិនដើម្បីកុំអុយផ្ទៃក្នុងបកខឹងសម្បាបើទុកណាមកដល់ពេលនេះលោកសរខេងលោកសាយឈុំនិងលោកកែគីមយ៉ាគណៈមានវិបត្តិរហូតដល់មុខលេខអរគុណអរគុណច្រើនណាស់គុណម្ចាស់ដោយសារតែពេលវេលានៃកិច្ចពិភាក្សាវិទ្យការអ្នកស្ដាប់អសីសម្រាប់លើតែនេះបានដល់ទីបញ្ចប់ទៅហើយខ្ញុំនឹងតាមដានខ្ញុំគណៈនឹងតាមដានរឿងនេះតទៅទៀតពិភាក្សានៅពេលក្រោយទៀតសម្រាប់ពេលនេះខ្ញុំគណៈសូមអរគុណគុណម្ចាស់តែប៉ុណ្្នេះសិនហើយសូមអរគុណដែលបានចូលរួមនិមន្តចូលរួមនៅក្នុងកិច្ចពិភាក្សានេះដោយសារថាយើងនៅសល់សំណួរច្រើនទៀតក៏ប៉ុន្តែពេលវេលាបានដល់ទីបញ្ចប់ទៅហើយសូមរដ្ឋនីនិមន្តរដ្ឋនីថ្វាយបង្គំលាព្រះអង្គគុណចាត់ទៅព្រះសិទ្ធិ